ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានចេញព្រះរាជក្រឹត្យត្រាស់បង្គាប់ចាត់តាំងឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដើម្បីរៀបចំគណៈរដ្ឋមន្ត្រីថ្មីនៃអាណត្តិទី7ក្នុងព្រះរាជក្រឹត្យរបស់ព្រះមហាក្សត្រនាព្រឹកថ្ងៃទី7ខែសីហានេះបានបញ្ជាក់ថានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលទទួលបានការចាត់តាំងខាងលើមានភារកិច្ចរៀបចំសមាជិករាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាដើម្បីសុំសេចក្តីអនុម័តទុកចិត្តពីរដ្ឋសភាព្រះរាជក្រឹត្យនឹងចូលជាធរមានចាប់ពីថ្ងៃឡាយព្រះហស្ថលេខាតទៅនៅក្នុងវីដេអូឡាយផ្ទាល់នៃសេចក្តីថ្លែងការណ៍របស់សម្តេចនាយជួនសែននាពេលកន្លងទៅបានបញ្ជាក់យ៉ាងច្បាស់ៗថាឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតនឹងក្លាយជានាយករដ្ឋមន្ត្រីថ្មីនៅថ្ងៃទី22ខែសីហាឆ្នាំ2023ក្រោយពីព្រះមហាក្សត្រត្រាស់បង្គាប់តែងតាំងនាយករដ្ឋមន្ត្រីថ្មីនេះបន្ថែមលើនេះសម្តេចនាយកក៏បានគូបញ្ជាក់ពីមូលហេតុដែលសម្តេចប្រញាប់ប្រញាល់លាឈប់ពីតំណែងជានាយករដ្ឋមន្ត្រីនេះគឺជាការរៀបចំទុកជាមុនសម្រាប់ការរក្សាបាននូវស្ថិរភាពរយៈពេលវែងដែលជាមូលដ្ឋានគ្រឹះនៃការអភិវឌ្ឍប្រទេសជាតិឲ្យមាននិរន្តរភាពគួររំលឹកផងដែរថាកត្តាធំធំចំនួន4ដែលត្រូវឲ្យឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតក្លាយទៅជានាយករដ្ឋមន្ត្រីរួមមានទី1មានការឯកភាពផ្ទៃក្នុងពីគណៈបកទី2ជាប់ជាតំណាងរាស្ត្រទី3ត្រូវតែងតាំងពីព្រះមហាក្សត្រនិងទី4ត្រូវឆ្លងកាត់សភាជាតិ